នៅថ្ងៃអង្គារទី5ខែកញ្ញាឆ្នាំ2023នេះនៅរដ្ឋធានីហ្សាការតានៃប្រទេសឥណ្ឌូនេស៊ីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញចូលរួមអាហារពេលព្រឹកការងារត្រីភាគីជាមួយនឹងអាយ៉ាដោមផាមមិញជេញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមអាយ៉ាដោមស៊ុនសាយស៊ីផាន់ដុននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវ ការជួបទទួលទៀនអាហារពេលព្រឹកនេះគឺជាការបន្តប្រពៃណីដែលថ្នាក់ដឹកនាំនៃប្រទេសទាំងបីតែងតែអនុវត្តពីកន្លងមកមុននឹងពិធីបើកនៅកិច្ចប្រជុំធំធំនៅក្នុងនំបន់នៅក្នុងជំនួបនេះថ្នាក់ដឹកនាំនៃប្រទេសទាំងបីបានពិភាក្សាគ្នានឹងអ යි កភាពលើគោលការណ៍សំខាន់ៗដូចខាងក្រោម ទីមួយគឺការបន្តរិះសាប្រពៃណីនៃការជួបទន្ទੂទានអាហារពេលព្រឹកនិងពិភាក្សាការងារត្រីភាគីមុនពេលនៅក្នុងពិធីបើកកិច្ចប្រជុំកំពូលធំធំនៅក្នុងរំពន្ធដែលតែងតែផ្ដល់នូវប្រយោជន៍ជាច្រើនដល់ប្រទេសទាំងបីទីពីរគឺការបន្តដោះស្ស្រាយរួមគ្នានិងជំរុញសម្រាប់ឲ្យបាននូវលទ្ធផលចំពោះបញ្ហាដែលនៅសេសសល់ទាំងឡាយទីបីគឺបន្តអនុវត្តយន្តការក្នុងការកំណត់ព្រំដែនរវាងប្រទេសទាំងបីដើម្បីបញ្ចប់ទាំងស្រុងនីរយៈពេលឆាប់ៗខាងមុខនេះ ទី4គឺការបន្តកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំង3នៅក្នុងទស្សនវិជ្ជាសង្គមសេដ្ឋកិច្ចសន្តិសុខការផ្សារភ្ជាប់ប្រជាជននិងប្រជាជនវប្បធម៌និងប្រពៃណីនិងទី5ការជំរុញបន្ថែមនៅដំណាក់តំណងនឹងការផ្សារភ្ជាប់រវាងប្រទេសទាំង3លើក្របមន្តជោបាយរួមទាំងហេដ្ឋារចនាសម្ព័ន្ធដូចជាស្ពានផ្លូវផ្លូវដាច់កំពង់ផែខ្សែចរាចរណ៍ពួតផ្គងនិងវិស័យទេសចរ នៅក្នុងជំនួបព្រឹកនេះផងដែរអាយដាមនាយករដ្ឋមន្ត្រីនៃប្រទេសវៀតណាមបានផ្ដាមផ្ញើសូសុកតុកនិងក្តីនឹករលឹកចំពោះសម្ដេចដេជោប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រនិងបានបញ្ហាញអំពីបំណងចង់ជួបសម្ដែងសំណាលដោយផ្ទាល់ជាមួយសម្ដេចដេជោក្នុងពេលណាមួយសោមស្របនាពេលខាងមុខផងដែរអាយដាមនាយករដ្ឋមន្ត្រីឡាវក៏បានអញ្ជើញសម្ដេចមហាបរវធបតីហ៊ុនម៉ាណែតទៅបំពេញទស្សនកិច្ចផ្លូវការទៅកាន់ប្រទេសឡាវនាឆ្នាំ2024ខាងមុខទៀតផង